រិស័យឆ្នាំទាំង12រាសីឆ្នាំទាំង12នៅក្នុងខែ1ខែមករាឆ្នាំ2021តើតម្រូវទៅលើឆ្នាំរបស់លោកអ្នកឡាឡើងឆ្នាំរបស់លោកអ្នកណាល្អឬមួយក៏មិនល្អនោះខ្ញុំគ្រូផលសំណាងជម្រាបសួរពីចង្ងាយផងបាទខ្ញុំថ្ងៃនេះមកជម្រាបអំពីឆ្នាំរាសីរាសីឆ្នាំទាំង12ប្រចាំនៅក្នុងខែ1ខែមករាឆ្នាំ2026តើឆ្នាំរបស់អស់លោកអ្នកណាលៀបឆ្នាំរបស់អស់លោកអ្នកណាមិនសូវល្អមកជុំនោះចានសម្រាប់ដូចតទៅចូលមកដល់ឆ្នាំទី1បាទសម្រាប់ឆ្នាំទី1ឆ្នាំជូតបាទសម្រាប់ឆ្នាំជូតរាសីនៅក្នុងខែ1ពេញមួយខែ1នឹងល្អប្រសើរគិតគូរផលធំធ្វើអ្វីមួយបានលោកធំនឹងជួយសន្តោសប្រោះប្រណីលេខសំណាងរបស់អ្នកឆ្នាំជូតនៅក្នុងខែ1ឆ្នាំ2026នេះគឺ278 comment លេខ278ឲ្យ share share សូមចង្រៃទៅតាម share អស់ទៅ comment សូមឲ្យបានផលល្អសមដូចបំណងពងប្រាថ្នាគិតគូរផលធំកាលណាមានគេជួយសន្តោសប្រោះប្រណីមេត្តានៅក្នុងខែ1ដើមឆ្នាំ2026នេះហើយហើយពណ៌នាំសំណាងគឺពណ៌ត្រួយចេកពណ៌នាំសម្រាងរបស់អ្នកឆ្នាំជូតគឺពណ៌ត្រួយចេកលេខសំណាងគឺ278 comment ឲ្យ share សូមឲ្យបានលៀបពិតប្រាកដនៅក្នុងខែ1ឆ្នាំ2026យើងនឹងសំណាងល្អណាឆ្នាំជូតនៅក្នុងខែ1នឹងហេងហេងណាឥឡូវចូលមកដល់ឆ្នាំឆ្លូវម្ដងតើកម្រិតយអូនយ៉ាងណាល្អឬអាក្រក់យ៉ាងណាចាំសម្រាប់ដូចតទៅឆ្នាំឆ្លូវនៅក្នុងខែ1ឆ្នាំ2026ត្រូវនឹងខែមករានេះឆ្នាំជូតមិនសូវជាល្អប្រហែលទេអញ្ចឹងតោងពិចារណាប្រយ័ត្នប្រយែងក្រែងលោពាក្យសម្ដីនិយាយទៅកាន់លោកធំនឹងនាំទុកនាំទោសដាក់ខ្លួនឬមួយក៏លុយកាក់ដែលខ្ចីលុយកុំឲ្យមានរឿងបញ្ហារឿងតូចបកទៅជារឿងធំនៅក្នុងខែ1ឆ្នាំ2026នឹងលេខបញ្ជាគ្រោះបាទលេខបញ្ជាគ្រោះគឺ575 comment លេខ575ឲ្យ share share 3ដងចេញសូមឲ្យគ្រោះចង្រៃនឹងទៅតាម share អស់សូមឲ្យបានលៀបមកវិញឲ្យពណ៌លើកសំណាងពណ៌នាំសំណាងមកវិញគឺពណ៌ផ្ទៃមេឃពណ៌នាំសំណាងគឺពណ៌ផ្ទៃមេឃសម្រាប់ឆ្នាំឆ្លូវរកម៉ាក់ប៉ាឬមួយក៏លោកស្រូវទឹកចេញទៅហើយនឹងលេខសំណាងពណ៌សំណាងនេះសូមឲ្យបានលៀបមកវិញជារឿយរឿយហើយកាត់បន្ថយនឹងការចលុះតោះតែងប្តីប្រពន្ធណាបើសិនជាមិនល្អទេគឺពាក់អាវឬមួយសម្លៀកបំពាក់ពណ៌ផ្ទៃមេឃលេខបញ្ជាគ្រោះគឺ575 comment share 3ដងសូមឲ្យបានភាពល្អល្អមកវិញអញ្ចឹងសម្រាប់ឆ្នាំឆ្លូវនៅក្នុងខែ1ប្រយ័ត្នណាឥឡូវចូលមកដល់ឆ្នាំទី3ឆ្នាំខាលនៅក្នុងខែ1ខែមករាឆ្នាំ2026ឆ្នាំខាលល្អប្រសើរគិតគូរអ្វីអ្វីសមដូចបំណងពងប្រាថ្នាឡើងដើរលេងចិត្តឆ្ងាយឬមួយក៏ឆ្លងប្រទេសនោះគឺនឹងអាចបានរីករាយស្រាក់ស្រានចិត្តប៉ុន្តែមួម៉ៅក្តៅក្រហាយខ្លួនឯងដោយសារកាចពេកអញ្ចឹងលេខសំណាងរបស់អ្នកឆ្នាំខាលនៅក្នុងខែ1នឹងគឺ226បាទលេខសំណាងគឺ226 comment ឲ្យ share share សូមចង្រៃទៅតាម share comment សូមលៀបសូមជ័យទៅតាមនឹងទៅឲ្យបានលៀបពិតប្រាកដ100% ពណ៌នាំសំណាងគឺពណ៌ស្លាទុំពណ៌នាំសំណាងរបស់អ្នកឆ្នាំខាលនៅក្នុងខែ1ខែមករាឆ្នាំ2021នេះគឺពណ៌ស្លាទុំសំណាងល្អណាឆ្នាំខាលនៅក្នុងពេញមួយខែ1នឹងហេងហេងណាឥឡូវចូលមកដល់រាសីឆ្នាំថោះម្ដងនៅក្នុងខែ1កម្រិតវាសនាយ៉ាងណាល្អឬអាក្រក់ឬមកជុំយ៉ាងណាចាំសម្រាប់ដូចតទៅឆ្នាំថោះទី4នឹងឆ្នាំទី4ឆ្នាំថោះនៅក្នុងខែ1ខែមករា2026នឹងល្អប្រសើរគិតគូរអ្វីអ្វីដែលបាត់បង់ទៅនឹងអាចបានមកវិញឬមួយក៏មានការចលុះទាស់ទែងពីមុនមកគឺមានគេជួយឈឺឆ្អាលឬមួយក៏ពីចេញមកពីសំណាក់មនុស្សផ្ទុយភេទមកអតិថិជនចូលមកជារឿយរឿយមកវិញនៅក្នុងខែ1នឹងសម្រាប់ឆ្នាំថោះឆ្នាំទី4នឹងលេខសំណាងរបស់អ្នកឆ្នាំថោះគឺលេខ987លេខសំណាងគឺ987 comment ឲ្យ share share 3ដងចេញឲ្យបានចង្រៃទៅតាម share សូម comment ឲ្យបានលៀបពិតប្រាកដ100%ចូលមកដល់ដៃនៅក្នុងខែ1យើងនឹងឲ្យពណ៌នាំសំណាងគឺពណ៌ផ្កាឈូកពណ៌នាំសំណាងគឺពណ៌ផ្កាឈូកសំណាងល្អណាឆ្នាំថោះនៅក្នុងខែ1ឆ្នាំ2026នឹងហេណាឥឡូវចូលមកដល់ឆ្នាំរូងម្ដងកម្រិតវាសនាយ៉ាងណានៅក្នុងខែ1ឆ្នាំ2026គឺដើមឆ្នាំនេះឆ្នាំរូងនៅក្នុងខែ1នឹងគឺមិនសូវជាល្អប៉ុន្មានទេបាទមិនសូវជាល្អប៉ុន្មានទេឆ្នាំរូងឆ្នាំទី5 ឆ្នាំរូងនៅក្នុងខែ1នឹងតោងពិចារណាប្រយ័ត្នប្រយែងកុំឲ្យមានបញ្ហាប្រហប្រកាន់ស្រីប្រកែកឆ្លោះទាស់ទែងប្តីប្រពន្ធរឿងបច្ច័យប្រច័នហើយនឹងកេងលោមមានគេហៅថាប៉ះពៀហូរឈាមចេញពីសាច់បន្តិចបន្តួចនិងតណើចិត្តឆ្ងាយកេលោមានបងខាតលេចកើតបន្តិចបន្តួចអញ្ចឹងឆ្នាំរូងបាទឆ្នាំរូងលេខបញ្ជាគ្រោះនៅក្នុងខែ1គឺ336ខមមិនលេខ336ឲ្យ share share 3ដងចេញអញ្ចឹងសូមឧបដឹកឲ្យចង្រៃទៅតាម share ខមមិនសូមបានលៀបពិតប្រកបមកវិញអញ្ចឹងពណ៌នាំសំណាងគឺពណ៌ត្រីនាមពណ៌នាំសំណាងគឺពណ៌ត្រីនាមសម្រាប់ឆ្នាំរូងរកមេដាបេដាសុយទឹកលោកសុយទឹកចេញទៅហើយឧទ្ទិសហ្នឹងហើយគេហៅថាស្រោចទឹកចេញទៅឲ្យផុតទុកផុតទុកឲ្យបានលៀបផលរឿយរឿយមកវិញលេខសំណាងគឺ336ពណ៌នាំសំណាងគឺពណ៌ត្រីនាមសូមឲ្យបានលៀបឡើងមកវិញណាឆ្នាំរូងនៅក្នុងខែ1ឥឡូវចូលមកដល់ឆ្នាំទី6ឆ្នាំអាសាញ់បាទសម្រាប់ឆ្នាំអាសាញ់ម្ដងនៅក្នុងខែ1តើកម្រិតវាសនាល្អយ៉ាងណាឬមួយយ៉ាងណានោះចាំសម្រាប់ដូចតទៅឆ្នាំទី6ឆ្នាំអាសាញ់នៅក្នុងខែ1ខែមករាឆ្នាំ2026ឆ្នាំអាសាញ់ល្អប្រសើរជាទីពេញចិត្តរបស់មនុស្សផងទាំងឡាយដែលអាប់អ៊ូមូមងមូម៉ៅក្តៅកាហាយរំសាយចិត្តនោះមានសំណាក់ចោមរួមក្តីស្រឡាញ់មកជុំទិសសម្រាប់ឆ្នាំអាសាញ់នៅក្នុងខែ1ឆ្នាំ2026នឹងលេខសំណាងរបស់អ្នកឆ្នាំអាសាញ់គឺ424លេខសំណាងគឺ424ខមមិនឲ្យ share share ចេញសូមឲ្យចង្រៃទៅតាម share ខមមិនសូមឲ្យបានលៀបពិតប្រកប100%ចូលមកដល់ដៃពណ៌នាំសំណាងគឺពណ៌សពណ៌នាំសំណាងគឺពណ៌សហើយនឹងពណ៌ប្រផេះពណ៌នាំសំណាងគឺពណ៌សនិងពណ៌ប្រផេះសម្រាប់ឆ្នាំអាសាញ់សំណាងល្អណាឆ្នាំអាសាញ់នៅក្នុងខែ1នឹងហេងណាឥឡូវចូលមកដល់ឆ្នាំទី7ឆ្នាំមមែមកដល់ឆ្នាំមមីម្ដងបាទសម្រាប់ឆ្នាំមមីវាសនាយ៉ាងណានៅក្នុងខែ10នៅក្នុងខែ1ខែមករាឆ្នាំ2026ដើមឆ្នាំហ្នឹងគឺជាឱកាសល្អមួយសម្រាប់ឆ្នាំមមីមានអារម្មណ៍រីករាយឡើងមកវិញខ្លះហើយព្រោះនៅក្នុងខែ10នៅក្នុងខែ12បាទនៅឆ្នាំមមីនៅក្នុងខែ12ហ្នឹងមានភាពមួមងមួម៉ៅបាត់លៀបច្រើនអញ្ចឹងនៅក្នុងខែ1ហ្នឹងឆ្នាំមមីគឺជាឱកាសល្អកើតវាឲ្យបានច្រើនលេខសំណាងរបស់នៅឆ្នាំមមីនៅក្នុងខែ1គឺ884លេខសំណាង884ខមមិនហើយ share share សូមចង្រៃទៅតាម share ខមមិនសូមបានលៀបពិតប្រកប100%ចូលមកដល់ដៃនៅពេញមួយខែ1ហ្នឹងឲ្យពណ៌នាំសំណាងគឺពណ៌ក្រហមខ្ចីពណ៌នាំសំណាងគឺពណ៌ក្រហមខ្ចីសំណាងល្អណាឆ្នាំទី7ឆ្នាំមមីនៅក្នុងខែ1ឆ្នាំ2026ហ្នឹងហេងណាឥឡូវចូលមកដល់ឆ្នាំទី8ឆ្នាំមមែម្ដងបាទរិស័យនៅក្នុងខែ1ឆ្នាំ2026តើកម្រិតវាសនាយ៉ាងណាល្អឬអាក្រក់ឬមជ្ឈុំយ៉ាងណានោះចាំសម្រាប់ដូចតទៅឆ្នាំមមែឆ្នាំទី8នៅក្នុងឆ្នាំមមែនៅក្នុងខែ1ឆ្នាំ2026នឹងឆ្នាំមមែដូចជាមិនសូវជាល្អប្រហែលទេតោងពិចារណាប្រយ័ត្នប្រយែងទីនៅក្នុងខែ1ហ្នឹងគេលោរឿងតូចបកទៅជារឿងធំរឿងវិវាទនៅក្នុងផ្ទះជាពិសេសប្តីនិងប្រពន្ធឬមួយក៏កូនចៅអីចលួសទាស់តែងគ្នាហ្នឹងតែតែមានជារឿយៗអ្នកចលួសអ្នកចិត្តខាងអញ្ចឹងតោងពិចារណាប្រយ័ត្នប្រយែងសម្រាប់ឆ្នាំមមែនៅក្នុងខែ1មិនសូវជាល្អប្រហែលទេឲ្យលោកស្រោចទឹកឬមួយក៏មានតាបិតាស្រោចទឹកចេញទៅបញ្ជាគ្រោះឲ្យលេខបញ្ជាគ្រោះរបស់អ្នកឆ្នាំមមែនៅក្នុងខែ1គឺ626លេខបញ្ជាគ្រោះរបស់អ្នកឆ្នាំមមែនៅក្នុងខែ1គឺ626ខមមិនលេខ626ឲ្យ share ចេញសូមឲ្យបានលៀបពិតប្រាកដ100%ឬមួយក៏ឲ្យអត់គ្រោះនឹងទៅអស់ទៅសូមឲ្យបានលៀបរឿយៗមកវិញឲ្យពណ៌នាំសំណាងគឺពណ៌ស៊ីចម្ពូពណ៌នាំសំណាងគឺពណ៌ស៊ីចម្ពូសម្រាប់ឆ្នាំមមែនៅក្នុងខែ1ឆ្នាំ2026យើងនឹងសូមឲ្យបានសេចក្តីសុខណាឆ្នាំមមែឥឡូវចូលមកដល់ឆ្នាំទី9ឆ្នាំវកនៅក្នុងខែ1ខែមករាឆ្នាំ2026នឹងតើកម្រិតវាសនាយ៉ាងណាល្អឬអាក្រក់ឬមធ្យមយ៉ាងណាច័ន្ទសម្រាប់ដូចតទៅឆ្នាំវកនៅក្នុងខែ1ឆ្នាំ2026ល្អជាទីកប់ចិត្តកាក់កបលុយកាក់លុយចូលមកពីគ្រប់ទិសទីអ្វីដែលបាត់បង់ទៅនឹងអាចបានមកវិញបាត់បង់ក្តីស្រឡាញ់ឬមួយគូសង្សារបែកគ្នាសំណាក់ពីមនុស្សផ្ទុយភេទនឹងនាំលៀបមកឲ្យហើយឆ្នាំវកល្អប្រសើរលេខសំណាងរបស់អ្នកឆ្នាំវកគឺ888លេខសំណាងអ្នកឆ្នាំវកនៅក្នុងខែ1គឺ888ខមមិនលេខ888ឲ្យ share ចេញសូមឲ្យមានលៀបពិតប្រាកដ100%នៅពេញមួយខែ1នឹងហើយពណ៌នាំសំណាងគឺពណ៌លឿងពណ៌នាំសំណាងគឺពណ៌លឿងសំណាងល្អណាឆ្នាំវកនៅក្នុងខែ1ខែមករាឆ្នាំ2026កើបលៀបឲ្យបានច្រើនហេហេណា ឥឡូវចូលមកដល់រាសីឆ្នាំរកាម្ដងនៅក្នុងខែ1ឆ្នាំ2026ឆ្នាំរកានៅក្នុងខែ1ខែមករាកម្រិតវាសនាយ៉ាងណាល្អឬអាក្រក់ចាំសម្ដាប់ដូចតទៅឆ្នាំទី10ឆ្នាំរកានៅក្នុងខែ1ល្អគិតគូផលធំនឹងចូលមកសំដូចបំណងពងប្រាថ្នាមានលៀបឬមួយក៏មានលៀបជើងពីរអ្នកដែលអត់គូដល់គូឬមួយក៏អ្នកមានផ្ទៃពោះអត់កូននឹងគឺមានកូននៅក្នុងខែ1ឆ្នាំ2026យើងនឹងគឺជាឱកាសមួយដ៏ល្អប្រសើរដែរសម្រាប់ឆ្នាំរកានៅក្នុងខែ1នឹងហើយលេខសំណាងរបស់អ្នកឆ្នាំរកាគឺ168ខមមិនលេខ168ឲ្យ share share សូមចង្រៃទៅតាម share ខមមិនសូមឲ្យបានលៀបពិតប្រាកដ100% ចូលមកដល់ដៃនៅក្នុងពេញមួយខែមួយយើងហ្នឹងឲ្យពណ៌នាំសំណាងគឺពណ៌ទឹកសមុទ្រពណ៌នាំសំណាងគឺពណ៌ទឹកសមុទ្រសំណាងល្អណាស់ឆ្នាំរកានៅក្នុងខែ1នឹងកើបលៀបឲ្យបានច្រើនឆ្នាំខែ1ខែមករាឆ្នាំ2026នឹងសូមឲ្យសំណាងល្អណាស់ឆ្នាំរកាហេណាឥឡូវចូលមកដល់ឆ្នាំចម្ដងនៅក្នុងខែ1ខែមករាឆ្នាំ2026តើកម្រិតយ៉ាងណាល្អឬអាក្រក់ចាំសម្ដាប់ដូចតទៅអញ្ចឹងចូលមកដល់ឆ្នាំទី11ឆ្នាំចបាទឆ្នាំចតោងពិចារណាប្រយ័ត្នប្រយែងបន្តិចណាស់នៅក្នុងខែ1ហ្នឹងគីឡូមានប៉ះពៀមុតឬមួយក៏អ្វីមួយហ្នឹងកុំឲ្យមានបញ្ហាវិវាទឬមួយក៏ចលួសទាស់តែងគ្នាអញ្ចឹងលោកស្រួយទឹកស្រួយអីចេញឬមួយក៏ឲ្យម៉ាក់ប៉ាស្រួយទឹកនឹកគុណពុទ្ធគុណពធទៅហើយលេខបញ្ជាគ្រោះរបស់អ្នកឆ្នាំចនៅក្នុងខែ1ហ្នឹងគឺ799លេខបញ្ជាគ្រោះរបស់អ្នកឆ្នាំចនៅក្នុងខែ1ហ្នឹងគឺ799ខមមិនឲ្យ share share សូមចង្រៃទៅតាម share ខមមិនសូមឲ្យបានលៀបពិតប្រាកដ100% ចូលមកដល់ដៃសម្រាប់អស់លោកអ្នកមកវិញហើយនឹងលេខពណ៌នាំសំណាងគឺពណ៌ប្រផេះពណ៌នាំសំណាងគឺពណ៌ប្រផេះលេខនាំសំណាងសម្រាប់អ្នកឆ្នាំចវិញគឺ799សូមឲ្យបញ្ជាគ្រោះឲ្យពណ៌នាំសំណាងសម្រាប់អស់លោកអ្នកសូមឲ្យបានរួចចាក់ទុកទោសណាឆ្នាំចនៅក្នុងខែ1យ៉ាងហ្នឹងឥឡូវចូលមកដល់ឆ្នាំកុលឆ្នាំកុងចុងពៅឆ្នាំកុលឆ្នាំចុងពៅនៅក្នុងខែ1ខែមករាឆ្នាំ2026ហ្នឹងតើឆ្នាំកុលមានកម្រិតវាសនាល្អឬអាក្រក់ឬមធ្យមយ៉ាងណាចាំសម្ដាប់ដូចតទៅអញ្ចឹងឆ្នាំកុលនៅក្នុងខែ1ឆ្នាំ2026នេះគឺជាឱកាសល្អប្រសើរដែរព្រោះរឿងរ៉ាវទាំងអស់ដែលដោះស្រាយមិនចេញគឺដោះស្រាយចេញរឿងតូចពីមុនមករឿងធំពីមុនមកដែលបើមិនបានផលគឺបានផលប្រឡងឬមួយក៏ធ្វើអ្វីមួយលោកធំនឹងជួយសន្តោសប្រពណីករុណាមេត្តាដល់ឆ្នាំកុលនៅក្នុងខែ1ខែមករា2026យើងនឹងលេខនាំសំណាងរបស់អ្នកឆ្នាំកុលគឺលេខ917ខមមិនលេខ917ឲ្យ share share សូមចង្រៃទៅតាម share ខមមិនសូមឲ្យបានលៀបពិតប្រាកដ100% ចូលមកដល់ដៃនៅក្នុងខែ1ឆ្នាំ2026នឹងលេខនាំសំណាងគឺ917ពណ៌នាំសំណាងគឺពណ៌ឈាមជ្រូកពណ៌នាំសំណាងគឺពណ៌ឈាមជ្រូកសំណាងល្អណាស់ឆ្នាំកុលនៅក្នុងពេញមួយខែ1ខែមករាឆ្នាំ2026នឹងកើបរៀបបានច្រើនហេណាកម្ពុជាឆ្នាំរាសីឆ្នាំទាំង12មានតែប៉ុណ្្នឹងទេរាល់ការកំហុសឆ្គងទាំងប៉ុន្មានក៏សូមខន្តីអភ័យទោសពីសំណាក់អស់លោកអ្នកហើយយើងនៅកដាលគឺប្រឹងរកស៊ីទៅអ្នកដែលភាសឹកគួរគាត់ភាសឹកហើយរឿងនេះមិនទាន់ចប់ទេអញ្ចឹងបើមិនទាន់ចប់ហើយសូមឲ្យអស់លោកអ្នកដែលមិនមានជនភាសឹកអីនៅកដាលហ្នឹងកុំច្បោកច្បល់អីកុំស្លន់ស្លោអីប្រឹងរកអីប្រឹងទៅណាសូមអធិស្ឋានអញ្ចឹងអ្នកដែលភាសឹកគឺភាសឹកអស់លោកអ្នកដែលទៅហ៊ានជួមុខគូជួមុខទៅគាត់ខំប្រយុទ្ធខាងមុខយើងខំប្រឹងរកលុយនៅប៉ែកខាងក្រោយអញ្ចឹងកុំភ័យស្លន់ស្លោណាអស់លោកអ្នកណាអញ្ចឹងរឿងមិនទាន់ចប់ប៉ុន្តែជនភាសឹកហ្នឹងក៏គាត់ខំភាសឹកយើងនឹងខំប្រឹងរកលុយកាក់ទៅមុននឹងបញ្ចប់ខ្ញុំគ្រូផលសំណាងសូមប្រសិទ្ធពរជ័យសេរីសួស្តីជ័យជំនង្គលវិបុលសុខសុខប្រការកើតមានដល់លោកប្រុសលោកស្រីរកស៊ីមានបានផូរតាំងពីសពុទ្ធអាវសៅស្បែកប្រហុំចាស់មានប្រាក់កៅកុំទូស្រួលការលក់ចេញទិញចូលចំណូលចំណេញសពការទៅទីកន្លែងណាមកកន្លែងណាសូមឲ្យបានរួចចាក់ទុកទោសផុតទុកផុតទោសទាំងអស់គ្នាបាទ